ត្រង់ព្រិញហ្មងបងប្អូនមើលបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងជាងនិលបានតាមលេខទូរស័ព្ទនៅក្នុង TikTok ឬ Facebook YouTube មាន3ប្រព័ន្ធណាបងប្អូនមិនថាម្ចាស់ផ្ទះឬមេការហើយខ្ញុំអត់ទាន់ជាប់កម្រងនៅខេត្តណាទៀតដែរអាចនិយាយទុកបានណាអានេះក៏ប្រក់ម្នាក់មួយចង្ហៀងបានសាច់ការបានម្នាក់27ការ៉េម្នាក់មួយចង្ហៀងយើងឡើងក្បឿងម្សិលមិញមើលបងប្អូនមើលត្រង់ព្រិញព្រិញអញ្ចឹងណាម្ចាស់ផ្ទះអត់តែដឹងជាងនិលមកធ្វើដំបូលឲ្យទេអត់ដែលដឹងទេម្ចាស់ផ្ទះគាត់ខាង CO គាត់រវល់សម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគាត់មកអឺតមកធ្វើផ្លេតអត់ដែលដឹងថាជាងនិលមកឬគាត់មិនស្គាល់អីចឹងណាអត់បាក់ភ័យទេម្ចាស់ផ្ទះជាងនិលអត់មានតែធ្វើការប្រឡែងប្រឡំឲ្យតែរួចពីដៃមកយកតែប្រាក់មេកាយទេមេកាក៏បាក់ឆែកការងារច្រើនដែរឃើញតែវីដេអូខ្ញុំផុសហ្នឹងដឹងហើយបើមិនចឹងក៏គាត់មិនហៅខ្ញុំមកធ្វើបាន2 3កន្លែងហើយគេដាក់ឲ្យព្រិញព្រិញច្បាស់ច្បាស់អញ្ចឹងបណ្ដោយឥឡូវដល់ម៉ោងសម្រាប់ហើយបងប្អូនហើយនាំពុកម៉ែបងប្អូនទៅទស្សនាបាតក្រោមបន្តិចហើយក្បឿងនេះខ្ញុំអត់បាញ់ចន្លោះហើយបងប្អូនគឺបាញ់គ្រប់សន្លឹកទាំងអស់តែម្ដងណាខ្ញុំការងារខ្ញុំក៏ជាក់ស្ដែងអញ្ចឹងគឺថតបង្ហាញច្បាស់ច្បាស់អញ្ចឹងគឺអត់មានថត1គីឡូដីពីក្រោមមកគេយករូបភាព 3D ឲ្យមើលគឺការងារជាក់ស្ដែងអញ្ចឹងអយើងធ្វើបានស្អាតអញ្ចឹងព្រំក៏ដឹងថាត្រង់ព្រីនស្អាត100%ហើយទៅមើលចុងក្បឿងមុនសិនមុននឹងចូលទៅមើលបាតក្រោមពីចុងក្បឿងបងប្អូនមើលត្រង់ព្រីងអញ្ចឹងបើសិនណាវាវាយតាមមួយជួរវាអាចទៅកាច់ទៅទាំងអស់បានណាអញ្ចឹងអត់មានឲ្យថ្មិញអាណាមសំបីតា3លីគឺប្រក់អញ្ចឹងព្រិញព្រិញអញ្ចឹងទៅមើលខាងក្នុងម្ដងនេះសកម្មភាពខ្ញុំថតពីក្នុងបាតក្បឿងគឺបាញ់វិសគ្រប់សន្លឹកទាំងអស់បណ្ដោយបងប្អូនអត់មានចន្លោះទេណាអត់កេងពេលវេលាឬកັບកេងយកវិសអីទុកលក់អេតចាយអីអត់ទេគឺក្បឿងនេះមានចំនួនប្រមាណសន្លឹកគឺវិសហ្នឹងគ្រប់ចំនួនដូចគ្នា1500សន្លឹកយើងត្រូវបាញ់1500គ្រាប់ដូចគ្នាគ្រប់សន្លឹកអត់មានចន្លោះទេបងប្អូនគឺមិនបាក់ឲ្យភ័យខ្លាចខ្ចល់ប៉ើងក្បឿងទេបាត់ក្រោមពីលើឲ្យយើងត្រង់ហើយបាត់ក្រោមក៏វាត្រង់ស្អាតដូចគ្នាភ្លឹងតងខាងតែម្ដងបងប្អូនគឺអត់ចន្លោះទេវិគឺគ្រប់សន្លឹកតែម្ដងអត់មែនមកបាញ់តែជើងក្រោមមកជួហើយចន្លោះដល់លើតែម្ដងគឺដេកអត់លក់ទេខែភាសាខែភ្លៀងមានខ្យល់មានព្យុះអីហ្នឹងគឺប៉ើងធ្លាក់ដីហើយយ៉ាតោះបានហើយយើងដល់មកសម្រាប់ហើយគេហើយតាអរគុណច្រើនបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទខាងក្នុង